បញ្ហាក្រពះពវៀនវាចេះចុកណាហើយជើងខាងជើងគេជើងចេះចុករហូតហើយឈើអំរាមជើងឡើងផ្សាហ្មងណាចាចុកបែកមិនវិញខ្លះដែរអ្នកមីងចុកខ្លាំងណាកូនតាអ្នកធ្លាប់ចុកបណ្ដឹងចុកលក្ខណៈថាឈឺបែកឈឺហ្មងកូនឈឺហើយអាស្មាយើងនេះសឹងតែចង់ឲ្យលេះណាឈឺឡើងនេះហ្មងឡើងក្តៅក្តៅស្មាចាខ្ញុំកោះផងអីផងចុះជង្គង់វិញអ្នកមីងជង្គង់ដូចគ្នាជង្គង់ឈឺដូចគ្នាចាអូចុះអ្នកមីងថាឈឺបាតដៃបាតជើងហ្នឹងមិនវិញបាតដៃសូវអីបាតជើងខ្លាំងអូបាត់ជើងជើងខ្លាំងហ្មងចាវាចុកមិនវិញអ្នកមីងវាចុកវាឈឺផ្សាក្តៅហ្មងណាគ្រូបរាមជើងកញ្ញាំជើងយើងនឹងឈឺហ្មងឈឺចុកហ្មងចាចុកជាប្រចាំឬក៏មិនដែរជាប្រចាំហ្មងអូជាប្រចាំហ្មងគួយគក់អង្គុយអីសពចាហើយដល់មីងធ្វើទុកក្រៅពីបញ្ហាហ្នឹងមានធ្វើទុកអីទៀតទេដូចឈឺក្បាលឈឺអីធម្មតាចឹងណាគ្រូតែវាធ្វើទុកខ្លាំងជាងគឺជើងចុកហ្នឹងហ្មងគេអត់បានគេអត់បានចុះការដើរអីមិនដែរអ្នកមីងដើរសូវបានដើរព្រោះដើរចុះដើរឡើងវាចេះឈឺវាចេះក្តៅអំរាមជើងហ្នឹងក្តៅបាត់ជើងហ្នឹងក្តៅខ្លាំងចាអូចាចុះពេលយប់ឡើងមានក្តៅមានចុកអីដែរចាថាគេអត់បានហ្មងគេអត់បានសម្រាប់អ្នកលក់ដែរចាអត់បានទេខ្ញុំកវល់អង្គើអង្គើខ្ញុំខឹងណាគេអត់បានខឹងមែនតើថ្ងៃមួយខ្ញុំចុកណាចុកឡើងកាហាយហ្មងណាអូកាហាយហ្មងយ៉ាងណាហើយគេថាខ្លាញ់រុំថ្លើមរុំអីចឹងណាចាហើយចិត្តស្គាល់ឡើងចិត្តស្គាល់ឡើងទៀតចាដល់ពេលហូបឥឡូវអត់អីគេអត់សូវតែសូវធ្វើទុកគេហើយក្រោយពេលបានប្រើប្រាស់ជាមួយនឹងវាហូបហើយតើអ្នកមីងចាប់ដើមប្រើបានប្រមាណប្រទេសចាប់ដើមដឹងតែខ្លួនឯងបានធូរមកចិត្តអស់ពីប្រអប់ហ្នឹងចិត្តអស់ពីប្រអប់ចាចាធូរលើបញ្ហាឯខ្លះអ្នកមីងធូរទាំងអស់ធូរទាំងអស់ចាជើងអាប្រវិនកាពះក៏អត់សូវចុកទេអូធម្មតាវិញហើយហើយបាត់ជើងអីក៏នេះដែរគ្រាន់តែវាឈឺម្រាមតិចទេធម្មតាណាវាអត់តាន់ដាច់ចាហ្នឹងហើយអរគុណហើយអ្នកគ្រូហើយនិយាយតាមផងអរគុណមែនតើដែលបានឆ្នាំហ្នឹងណាជួយខ្ញុំជាជើងចុកខ្ញុំបានគេងខ្ញុំបានគេងកូនធ្វើទៅ2ថ្ងៃអត់ចង់បបង់តាតើតួលោកគ្រូតែមកទៅភាសាប្រាប់ទៅខ្ញុំមើលក្រដាស់ទៅបានថាអូខ្ញុំត្រូវធ្វើទុកចឹងខ្ញុំប្រឹងហូបចាពេលហ្នឹងគាត់ថាបោះបង់ទៀតដែរតែនៅពេលដែលញ៉ាំធ្វើទុកហើយចាផងបបង់តាចាពេលដល់ពេលលោកគ្រូភាសាជួយទៅតែមកសួរទៅដោយថាមានទំនុកចិត្តដោយថាយើងឈឺគាត់ព្យាបាលយើងគាត់ចង់ដឹងខ្ញុំអរគុណដែលលោកគ្រូសួរសុខទុក្ខខ្ញុំខ្ញុំអរគុណច្រើនហើយផ្លាយពីផលិតផលលើកមុនទេចាផ្លាយផ្លាយអ្នកគ្រូផ្លាយច្រើនចាពួកគេមុនទិញគេមុនគេអត់ឲ្យសួរយើងចឹងនេះគេឲ្យតែយើងមកទិញហើយយកមកឲ្យយើងហើយគេអត់មានសួរថាឥឡូវមិនអត់សោះចាតែឥឡូវនេះបានប្រើហើយបានចាចាតាមដានរហូតទៀតចាហើយអ្នកមីសុវ័យចិត្តទេសុវ័យអ្នកគ្រូសុវ័យសុវ័យខ្លាំងណាសុវ័យចាខ្ញុំអរគុណហើយមែនតាអរគុណមែនតាហើយតើតើនៅការចែកម្លេចរបស់អ្នកមីនេះជាការសុខបានពីខាងក្រុមហ៊ុនទេឬក៏ជាអារម្មណ៍ពិតរបស់អ្នកមីផ្ទាល់របស់ខ្ញុំពិតហ្មងខ្ញុំអត់ចេះនិយាយភូតកុហកឯងខ្ញុំតាំងពីក្មេងដល់ប៉ុណ្ណោះខ្ញុំអាចចេះភូតកុហកអ្នកណាចាអញ្ចឹងប្រើទៅបានផលពិតណាចាបានផលពិតមែនចាបានអស់លុយពិតពិតមែនចាបើបងប្អូនចង់ជាទៅអត់ខុសទេចាអត់ខុសទេចាហើយលោកគ្រូជួយឲ្យតេមកយើងសួរសឹកទុកយើងរហូត